តារាស្រីកោះក្រៅរៀបការមានកូនស្ទើអស់ងាកមកតារាស្រីទាំងនេះស៊ូនៅលីវមិនខ្វល់រឿងស្នេហ៍មកដល់ដើមឆ្នាំ2022នេះគេសង្កេតឃើញអ្នកសិល្បៈជាច្រើនបានបើកចិត្តបង្ហាញមកគូស្នេហ៍ដោយមិនលាក់លៀមដោយក្នុងនោះក៏មានអ្នកសិល្បៈខ្លះបានភ្ជាប់ពាក្យនិងខ្លះបានត្រៀមបញ្ចប់ភាពនៅលីវហើយខ្លះទៀតក៏បានរៀបការសាងគ្រួសារប្រកបដោយសុខសុភមង្គលបង្កើតបានកូនចៅពេញផ្ទះទៀតទៅហើយដោយឡែកបើងាកទៅមើលសិល្បៈការនីរ
ខ្មែរមួយចំនួនបានចាប់ផ្ដើមរៀបការផ្អើលភូមិអស់ទៅហើយ 1. ញឹមចន្ទថន 2. លីវ៉ាធីណា 3. សឹមថៃណា